រឿងពិតនៅក្នុងពិភពកីឡាតើលោកអ្នកដឹងទេថាគិតមកទល់ពេលនេះលីវើភូលគឺជាក្រុមដែលរក្សាសំណាញ់ទីនៅក្នុងការប្រកួតទឹកដីខ្លួនឯងជាប់គ្នាច្រើនជាងគេនៅក្នុងក្របខ័ណ្ឌអ៊ីងលីសព្រីមៀរលីកពោលគឺចំនួន24លើក